មានអ្នកបានក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយ allergy ខ្ញុំជួចចិត្ត imbus កម្លាំងនគរបាលខេត្តព្រះសីហនុបានបង្ក្រាបចាប់បានជនជាតិចិន2នាក់ដែលប៉ុនប៉ងចេញប្លន់ប្រដាប់អាវុធនិងចាប់ចម្រិតខណៈដែលនគរបាលព្រំមន្ទីរកំពុងតែល្បាតនៅចំណុច O5 ភូមិ5សង្កាត់4ក្រុងព្រះសីហនុតែម្ដងបាទហើយរបាយការណ៍របស់ស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុក៏បានបញ្ជាក់ថាជនសង្ស័យគឺជិះរថយន្តមួយគ្រឿងម៉ាក Highlander បាទសម្បកលក្ខពាក់ស្លាកលេខខាងមុខនោះគឺព្រីវែង 2R0718 ចំណែកនៅឯខាងក្រោយគឺគ្មានស្លាកលេខទេដែលពេលកំពុងសម្បត្តិកិច្ចឃាត់ដើម្បីត្រួតពិនិត្យស្រាប់តែរថយន្តនោះមិនព្រមឈប់ហើយក៏បើកកិច្ចយ៉ាងលឿនបាទបន្ទាប់មកកម្លាំងសមត្ថកិច្ចក៏បានប្រដេញតាមចាប់រហូតដល់ចំណុចផ្លូវ O3 ដែលស្ថិតនៅក្នុងភូមិ4សង្កាត់4ក្រុងព្រះសីហនុទើបស្ទាក់គាត់បានតែក្នុងនោះគឺមានជនជាតិចិនចំនួន3នាក់ដែលបានបើកទ្វាររថយន្តគេចខ្លួនហើយសមត្ថកិច្ចបានស្ទាក់គាត់ខ្លួនបានតែ2នាក់ទេចំណែកឯម្នាក់ទៀតនោះគឺថារត់លឿនផាស់ប្រញាំគេចបាត់តែម្ដងបើតាមសមត្ថកិច្ចជាក់ស្ដែងបានឲ្យដឹងថានៅក្នុងរថយន្តគេឃើញមានស្លាកលេខចំនួនដល់ទៅ2សន្លឹកគឺភ្នំពេញ 2R6150 ដបងឆ្អឹងម្ដាមទូរស័ព្ទដៃ4គ្រឿងខ្នោះដៃចំនួន4គូកូនសោខ្នោះនឹងចំនួន4ដែរកំភ្លើងមួយដើមម៉ាក K54 ពណ៌ខ្មៅហើយសម្ភារៈមួយចំនួនទៀតបាទជនដែលត្រូវបានចាប់ខ្លួននេះគឺឈ្មោះថា Chen Panju បាទមួយទៀតនោះគឺឈ្មោះថា Sang Chongho បច្ចុប្បន្នកម្លាំងជំនាញនគរបាលព្រមតនកម្រិតស្រាកំពុងតែសាងសង់សំណុំរឿងបញ្ជូនជនសង្ស័យទៅសាលាដំបូងខេត្តព្រះសីហនុដើម្បីចាត់ការតាមច្បាប់រីឯជនសង្ស័យម្នាក់ដែលរត់ផាកញ្ញាំបាត់ដួលកម្លាំងជំនាញកំពុងតែធ្វើការតាមស្វែងរកហើយបាទឈិតឱកាសនោះដែរគឺលោកឧត្តមសេនីយ៍ទូជនរិនស្នងការនគរបាលខេត្តព្រះសីហនុបានថ្លែងសារជូនទៅដល់បងប្អូនប្រជាពលរដ្ឋថាបាទមានដំណឹងនឹងប្រព័ន្ធទាន់ហេតុការណ៍របស់ស្នងការនគរបាលគឺសូមទំនាក់ទំនងមកលេខទូរស័ព្ទមួយចំនួនដែលលោកបានបង្ហោះនៅលើសាររបស់ខ្លួននោះផងដែរហើយប្រសិនបើប្រទេសឃើញរថយន្តទាំងឡាយណាដែលមិនប្រក្រតីដូចជារថយន្តគ្មានស្លាកលេខមានស្នាមដោះស្លាកលេខផ្លាកលេខមានតែខាងមុខអត់ខាងក្រោយផ្លាកលេខមានតែខាងក្រោយអត់ខាងមុខឬផ្លាកលេខខាងមុខនិងខាងក្រោយខុសគ្នាតែម្ដងរថយន្តដែលយកថង់ស្កុតក្រណាត់បិទបាំងស្លាកលេខឬក៏ស្លាកលេខបិទស្កុតជាដើមគឺត្រូវរាយការណ៍ជាបន្ទាន់មកលេខទូរស័ព្ទ097 778 0008ឬក៏មួយខ្សែទៀតនោះគឺ011 506 677បាទនេះគឺជាការប្រកាសរបស់ឧត្តមសេនីយ៍ទូជនរិនស្នងការនគរបាលខេត្តព្រះសីហនុអលលស្រីបាទករណីនេះគឺជាករណីជនជាតិចិន2នាក់បាទសមត្ថកិច្ចចាប់បានឃាត់បានទាន់ពេលវេលាបាទបើពុំដូច្នោះទេនេះគឺចេញធ្វើសកម្មភាពបាញ់ប្លន់ប្រដាប់អាវុធហើយចាប់ជំរិតទៀតនៅក្នុងរថយន្តឃើញមានស្លាកលេខបាទរថយន្តដែលមិនដឹងថាដោះដូរយ៉ាងម៉េចលួចប្លន់អីបានពីមុនយ៉ាងម៉េចទេបាទបាទសំទោសហើយរហូតដល់មានកំភ្លើងK54 មួយដើមទៀតបាទនេះមិនធម្មតាទេសិតតែមុខសញ្ញាអរលោកស្រីមុខសញ្ញាដែលប្រព្រឹត្តបទល្មើសហើយដូច្នេះអរគុណដល់កម្លាំងសមត្ថកិច្ចនគរបាលនៅឯក្រុងព្រះសីហនុរបស់យើងដែលមានស្នាដៃល្អបាទប្រក្រតបានតន់ពេលវេលា